รักมากไอ้เฮียไปบอกประชาชนพวกมาใส่ยืนน้ำมาเนี่ยไปกินกินแต่ตายยืนกินเป็ดก็การเที่ยวที่นั่นไม่ชิบกับแบงក្រុមហ៊ុន Smart Asita ក្រុមហ៊ុន Google និងក្រុមហ៊ុន GSMA បានសហការរៀបចំសាឡបងកម្មវិធីអក្ខរកម្ម Digital ដោយមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីក្រសួងអប់រំយុវជននិងកីឡានិងក្រសួងប្រៃសណីនិងទូរគមនាគមន៍សិស្សវិទ្យាល័យជាង 1,500 នាក់មកពីថ្នាក់ទី10ដល់ទី11នៅរាជធានីភ្នំពេញខេត្តកំពង់ចាមនិងខេត្តកំពង់ឆ្នាំងបានចូលរួមនៅក្នុងសិក្ខាសាលានេះដោយមានគោលដៅបង្កើនការយល់ដឹងអំពីសុវត្ថិភាពអ៊ីនធឺណិតនិងអក្ខរកម្មអ៊ីនធឺណិតទូរស័ព្ទចល័តវគ្គបណ្ដុះបណ្ដាលនេះរៀបចំឡើងដោយអតីតនិស្សិតមកពីកម្មវិធី Smart Edu ដោយផ្អែកលើមេតិការបស់ក្រុមហ៊ុន Google និងសម្រងពីសិស្សណែនាំលើកម្មវិធីបណ្ដុះបណ្ដាលជំនាញអ៊ីនធឺណិតទូរស័ព្ទចល័តរបស់ក្រុមហ៊ុន GSMAបច្ចុប្បន្ននេះទូរស័ព្ទចល័តនិងអ៊ីនធឺណិតគឺជាឧបករណ៍ប្រើប្រាស់ដ៏ចាំបាច់នៅក្នុងដែលអ៊ីនធឺណិតអាចផ្ដល់អត្ថប្រយោជន៍យ៉ាងទូលំទូលាយដល់បុគ្គលម្នាក់ៗជំនាញនិងចំណេះដឹងជាក់លាក់គឺចាំបាច់តម្រូវឲ្យមានដើម្បីឲ្យការប្រើប្រាស់កាន់តែមានប្រសិទ្ធភាពអ្នកខ្វះជំនាញនិងចំណេះដឹង Digital នឹងមិនអាចទទួលបានអត្ថប្រយោជន៍ពីអ៊ីនធឺណិតបានពេញលេញនោះឡើយតាមរយៈការដាក់សាឡបងនៃកម្មវិធីនេះសិស្សានុសិស្សនិងគ្រូបង្រៀននឹងទទួលបាននូវគុណតម្លៃប្រព័ន្ធអ៊ីនធឺណិតហើយជំរុញការប្រើប្រាស់ប្រកបដោយទំនួលខុសត្រូវនិងសារៈសំខាន់នៃភាពជាពលរដ្ឋផ្នែក Digital តាមរយៈការប្រើប្រាស់វិភាគទានរបស់ក្រុមហ៊ុន Smart នៅក្នុងមូលនិធិកសាងសមត្ថភាពអភិវឌ្ឍនិងការស្រាវជ្រាវរបស់រាជរដ្ឋាភិបាលកម្ពុជាកម្មវិធីសាឡបងអក្ខរកម្ម Digital នេះក៏បានបណ្ដុះបណ្ដាលអ្នកចូលរួមអំពីរបៀបផលិតវីដេអូកំសាន្តនិងទាក់ទាញសម្រាប់កម្មវិធីប្រព័ន្ធអ៊ីនធឺណិតដូចជាកម្មវិធី YouTube ដែលបង្ហាញសិស្សានុសិស្សអំពីរបៀបសរសេរអត្ថបទវីដេអូថតវីដេអូនិងការសម្រួលវីដេអូដោយប្រើទូរស័ព្ទ Smartphone ហើយចែករំលែកទស្សនៈអំពីសុវត្ថិភាពតាមប្រព័ន្ធ Online ពីសិក្ខាសាលាក្រុមចំនួន3រួមមានក្រុមកុំជឿក្រុមដាក់លេខសម្ងាត់ទូរស័ព្ទឲ្យស្មុគស្មាញក្រុម 10,000 ដុល្លារប្រហារម្ដាយខ្ញុំដែលមកពីវិទ្យាល័យដេជោហ៊ុនសែនបង្កប់និងវិទ្យាល័យហ៊ុនសែនបុរាណីរលាភីទទួលបានប្រាក់ឧបត្ថម្ភមួយក្រុមមួយក្រុមចំនួន 1,000 ដុល្លារហើយវិទ្យាល័យទាំងពីរក៏ទទួលបានប្រាក់ឧបត្ថម្ភជាសម្ភារៈសិក្សាចំនួន 3,750 ដុល្លារផងដែរសម្រាប់សាលានីមួយៗចំពោះការផ្ញើវីដេអូច្រើនជាងគេសម្រាប់ការប្រកួតអនឡាញដោយមានការគ្រប់គ្រងពីដៃគូរបស់យើងទាំងអស់ក្រុមហ៊ុន Smart មានគម្រោងពង្រីកកម្មវិធីនេះបន្ថែមទៀតដើម្បីធានាថាយុវជនកម្ពុជាមានការយល់ច្បាស់ខាងផ្នែក Digital ហើយជាពលរដ្ឋដែលប្រើប្រាស់អ៊ីនធឺណិតប្រកបដោយទំនួលខុសត្រូវ។